សនាភេទសាប្រមានបង្កការភ្ញាក់ផ្អើលមួយករណីទៀតហើយណាប្រិមិត្តនៅផ្លូវ107សង្កាត់បឹងប្រលិតខណ្ឌ7មករាដែលមានករណីជាស្ត្រីជនជាតិបរទេសម្នាក់នឹងត្រូវលូតឬក៏មនុស្សឃាតអត្តឃាតក៏យើងមិនទាន់ដឹងដែរណាព័ត៌មានទទួលបានខាងលើនេះគ្រាន់តែលឺក្ដោបប្រាវត្មងរដ្ឋដននឹងកង់3នៅនេះណាប្រិមិត្តនៅទីដៅមុខនេះតែម្ដងក្រោយពីការលូតនឹងរយៈពេល2ម៉ោងហើយណាប្រិមិត្តសាកសពនៅទិលលើដបោផ្ទះដែលនៅទល់មុខខ្ញុំនឹងទេខុនដូមួយកន្លែងមិនទាន់មានឈ្មោះទេណាប្រិមិត្តសូមបញ្ជាក់នៅផ្លូវ107ការសុខហុកណាប្រិមិត្តថ្ងៃបឹងប្រលិតខណ្ឌ7មករាហើយថ្ងៃនេះពីករណីហើយខណ្ឌ7មករាយើងមួយត្រូវយុវជនម្នាក់ត្រូវគេចាក់សម្លាប់នៅក្នុងបន្ទប់ហើយល្ងាចយប់ម៉ោង9រហូតមកដល់ម៉ោង10នេះគឺរយៈពេលដែលសពទើលើដបោនឹងរយៈពេល2ម៉ោងគត់ណាប្រិមិត្តបង្កការភ្ញាក់ផ្អើលដោយសារភ្លៀងមេរត់ចៃជើងឃ្លីអស់ឥឡូវនោះផ្អើលឈូឆរនៅតាមផ្ទះបន្ទប់នីមួយនីមួយកំពុងតែអឺតមកមើលលើដំបូលនេះដែលសាកសពមានស្ថានភាពទើលើដំបូលនឹងជាន់ទី9នោះអូយនោះឃើញទេណាប្រិមិត្តនេះសមត្ថកិច្ចកំពុងបាញ់ផ្ាបាញ់ពលឆែកកាមេរ៉ាឆែកនៅក្នុងបន្ទប់នេះស្រាប់តែម្ដងអូយកពស់ណាស់សពជានារីហ្នឹងហើយជនជាតិបរទេសណាព័ត៌មានដែលយើងទទួលបានពីបងកង់3ផងខាងសន្តិសុខខ្លះផងយើងអាប់ដេតក្រោយគេនេះដើម្បីទទួលបានព័ត៌មានដែលជាក់លាក់ណាមួយនិងច្បាស់ការណាមួយយើងក៏មិនទាន់ដឹងដែរនេះជាព័ត៌មានបឋមតែប៉ុណ្ណោះណាប្រិមិត្តប្រទេសឃើញសពនារីជាជនជាតិបរទេសដែលប្រទេសជាប់នៅលើដបោផ្ទះនេះហ្នឹងហើយមានការចូលរួមពីបងបងសមត្ថកិច្ចនៅខាងក្នុងនៅឡើយទេហើយសាកសពត្រូវទៅលើដបោនេះណាប្រិមិត្តជាជនជាតិបរទេសគ្រាន់តែភូមិប្រើហ្នឹងតាំងពីម៉ោង9មកម្ល៉េះហើយយើងសួរព័ត៌មានជុំវិញណាពីករណីនារីជនជាតិបរទេសម្នាក់ធ្លាក់ពីលើអាគារខុនដូមួយកន្លែងណោះប្រិមិត្តហើយមិនទៀបទេលោកអើយលោកហ្នឹងហើយគាត់តាក្ដឹងក្ដឹងហ្នឹងគេស្រែកគ្រប់ទិសថាមានមនុស្សធ្លាក់ពីលើខុនដូមកក្រោមហើយបំបែងក្បឿងនេះណាត្រូវតែយ៉ាស់ខ្ទេចបាត់ហើយមិនជន់តិចទេណាប្រិមិត្តនិយាយចំមករយៈពេលនេះស្ងាត់ណានៅខាងលើស្ពានស្ងាត់ខ្លះមកខុនដូនេះក៏មិនចាញ់ខាងស្ពានប្រមាណដែរលូតសម្រាប់ខ្លួននឹងករណីនេះខាងលើនេះផងដែរយើងមិនទាន់ដឹងថាមិនអំពើមនុស្សសាធិឬក៏ជាឃាតកម្មនៅឡើយទេណាប្រិមិត្តមានតែទុកពេលវេលានេះឲ្យបងប្អូនសមត្ថកិច្ចមូលដ្ឋានលោកកំពុងតែឡើងពត់បិទខ្សែបិទច្រកចេញចូលដើម្បីតែឆែកកាមេរ៉ានៅក្នុងខុនដូមួយកន្លែងនេះនឹងឲ្យសូមបញ្ជាក់ណាទីតាំងផ្លូវ107សង្កាត់បឹងប្រលិតខណ្ឌ7មករាយើងទៀតហើយរាជធានីភ្នំពេញត្រូវថ្ងៃទី24ខែ6 2024ណាប្រិមិត្តហ្នឹងហើយម៉ោង11ជាងនេះលោតតាំងពីម៉ោង9ហើយប៉ុន្តែស្ថានភាពសពនេះមិនទាន់យកចេញទេគឺទើលើដបោនេះត
ាំងអស់នឹងហើយគេឆ្ងល់គ្រប់គ្នាតាមអួយតាមអីអឺតមកឃើញសពអឺតមកឃើញសពលឹបទៅវិញនឹងអស់អូយណាស់នឹងហើយដល់ពេលករណីអញ្ចឹងអញ្ចឹងលោកអើយអ្នកណាចង់ឃើញក៏ថាបើប្អួយមកស្លុតអស់ហើយស្មារតីដែលឃើញមនុស្សដែលធ្លាក់ពីលើមកទើលើដំបូលផ្ទះនៅរយៈក្បឿងនេះខ្ទេចអូយឯខ្ពស់ណាខុនដូមួយកន្លែងមួយកន្លែងហ្នឹងហើយនេះណាប្រិមិត្តហ្នឹងហើយខុនដូអត់ទាន់មានឈ្មោះទេនេះជាកន្លែងកញ្ចុះសន្តិសុខបិទបើកច្រកចេញចូលករណីយើងខាងលើនេះមិនទាន់ទទួលបានថាករណីមនុស្សសាធិឬក៏ឃាតកម្មនៅឡើយទេណាប្រិមិត្តគ្រាន់តែដឹងខ្លះៗថានារីដែលត្រូវស្លាប់លោតពីលើអគារខុនដូមួយកន្លែងនេះជានារីជនជាតិបរទេសនឹងឯមុននឹងតិចគ្រាន់តែបងប្រើនឹងឃើញជានារីផងបរោះផងជាមិត្តភក្តិជនរងគ្រោះដែលត្រូវស្លាប់ទៅវិញទៅមកទៅវិញទៅមកណាប្រិមិត្តយើងមិនទាន់ផ្សាយទេយើងចាំអាប់ដេតក្រោយគេឲ្យច្បាស់ការកុំឲ្យតែចេះនិយាយនឹងឯសពមិនដឹងថាបរោះឬក៏ជានារីអត់ទាន់ដឹងទាំងអស់ឥឡូវយើងក្តោបបានខ្លះហើយណាប្រិមិត្តខាងគេបញ្ជាក់មកពីខាងក្នុងនោះនឹងឯដោយមិនបញ្ចេញមុខបថាជានារីជនជាតិបរទេសអូយណានៅឯកន្លែងភ្លើងចាំងចាំងនឹងសមត្ថកិច្ចលោកកំពុងតែច្បាច់ពលមើលទូរស័ព្ទដើម្បីតំណាក់តំណងទៅក្រុមគ្រូសាភ្លឺភ្លឺនឹងមិនតន់យកចាញ់ទេបងណាអូជនជាតិឬក៏ខ្មែរបងបាទបងបាទអរគុណច្រើនបងនឹងឲ្យដោយមានការរក្សាសន្តិភាពពីបងបងសមត្ថកិច្ចឬក៏ខាងបងបងសន្តិសុខណាប្រិមិត្តនឹងឲ្យគាត់បញ្ជាក់មកមិញគាត់ថាជនជាតិសពមិនទាន់យកចេញទេនៅទើលើដបោនឹងភ្លៀងមកមេទៀតលោកអើយនឹងយ៉ាងយ៉ាងណីទេណាមែនខ្ញុំនោះនោះណាប្រិមិត្តនោះកន្លែងច្បាច់ផ្លឹបផ្លែផ្លឹបផ្លែប្រាប់ខ្ញុំរាប់ពីដបោផ្ទះអូប្រហែលជាគ្រប់គ្រួសារមកបឋានទៀតក៏មិនដឹងដែរណាប្រិមិត្តភ្លើងផ្លុងផ្លុងនឹងកន្លែងសមត្ថកិច្ចកំពុងធ្វើកសោវិច័យបន្ទប់ដែលនារីជនជាតិបរទេសម្នាក់ត្រូវសម្រេចចិត្តលូតឬក៏គាត់ធ្លាក់មកទេណានឹងសមត្ថកិច្ចលោកកំពុងស្រាវជ្រាវបន្តបន្តទៀតតើករណីខាងលើនេះតាក់ទងនឹងអ្វីជាពិសេសឆែកកាមេរ៉ាបន្ទប់ឬកាមេរ៉ាខុនដូពូណាលោកអើយលោកគ្រាន់តែអោនមើលមកក្រោមនឹងល្ងឹតភ្នែកឈឹងបាត់ហើយសឡំមងណៃនៅផ្លូវសុខហុកផ្លូវ107សកាត់បឹងប្រលើតខណ្ឌ7មករា2ករណីហើយល្ងាចនេះល្ងាចមិញនឹង1ពលាម៉ោង4ឥឡូវម៉ោង9នេះមួយករណីទៀតហ
ហើយណាប្រិមិត្តនេះករណីលោតមិនដឹងថាគាត់សម្រេចចិត្តដោយខ្លួនឯងយើងអត់ទាន់បានដឹងទេតែសំខាន់ល្ងាចមិញម៉ោង 4:10 នាទីនោះយុវជនអាយុ17ឆ្នាំរៀនថ្នាក់ទី7ត្រូវជុំនឹងផ្លែកំបិតស្លាប់នៅខណ្ឌ7មករាយើងនឹងដែរហើយយប់មកដល់យប់នៅថ្ងៃដដែលនេះខុសគ្នាតែប៉ុន្មានម៉ោងទេមានករណីនារីជនជាតិចិនត្រូវធ្លាក់ពីលើអាគារដ៏ខ្ពស់ខុនដូណាខ្ញុំរាប់ពីដំបូលផ្ទះនេះគឺកម្ពស់នឹង9ជាន់អូយណោះសិទ្ធិសមត្ថកិច្ចនៅខាងលើគឺលោកអើយលោកសូមចូលរួមគោរពមញ្ញាណខានសពផងអីចាំមើលមន្ត្រីជំនាញលោកណានឹងឯឡាននេះប្រហែលជាឡានរបស់បងប្អូនគាត់ហើយឃើញចុះឡើងរហូតណាប្រិមិត្តណោះសមត្ថកិច្ចនៅខាងលើនៅឡើយទេអត់ទាន់ចុះមកទេហើយសពនៅខាងក្រោមនេះណាប្រិមិត្តសូមចូលរួមសោកស្ដាយក្រុមគ្រួសារសពផងលោកអើយជំនឿជាតិទៀតហើយជំនឿជាតិបរទេសគិតភ័យដល់ឡៃដល់ពេលអញ្ចឹងទៅមានតែទុកពេលវេលានេះឲ្យមន្ត្រីជំនាញលោកអាចធ្វើតាមជំនាញរបស់លោកទេនៅគណៈនេះផងដែរខ្ញុំនឹងធ្វើការបិទឡាយរកការអត្ថប្រយោជន៍នឹងធ្វើការអាប់ដេតពេលដែលសពនេះ